បាទ OK ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមើលវីដេអូនៃការឲ្យលេខតម្រុយឆ្នោតវៀតណាមឬក៏ឆ្នោតយួនសម្រាប់ថ្ងៃទី10ខែ5ឆ្នាំ2025បាទវេលាម៉ោង4:30នាទីនេះបើសិនជាពុកម៉ែបងប្អូនបានមើលហើយសូមកុំភ្លេចជួយចុចពាក្យថាជាវឬក៏ Subscribe ឲ្យ admin ម្នាក់មួយផងដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ admin ក្នុងការធ្វើជាតម្រុយចែកជូននៅពុកម៉ែបងប្អូនទាំងគ្នាថ្ងៃដែល admin មានលេខតូចលេខធំនិងលេខអុកតុងយើងចែកជូនពុកម៉ែបងប្អូនទាំងគ្នាធ្វើការចាក់លេងផ្សងសំណាងយើងមានលេខតូចចំនួន4គ្រាប់លេខអុកខ្ទង់ចំនួន2ខ្ទង់ហើយនិងលេខធំចំនួន3គ្រាប់ពុកម៉ែបងប្អូនអាចផ្សងសំណាងបានទាំងអស់គ្នាហើយលើកុំឲ្យពុកម៉ែបងប្អូនទៅទឹងចាំយូរពុកម៉ែបងប្អូនដែលចូលមកក្រោយជួយចុច like ក៏ដូចជា Subscribe ឲ្យ admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី admin បាទពុកម៉ែបងប្អូនដែលមកក្រោយដែលមិនទាន់បានជួយចុច like ក៏ដូចជា Subscribe ឲ្យ admin ទេសូម like Subscribe ឲ្យ admin ម្នាក់មួយផងតោះលេខកុំឲ្យពុកម៉ែបងប្អូនទៅទឹងចាំយូរពុកម៉ែបងប្អូននៅមកក្រោយដែលមិនទាន់បានជួយចុចជាវនិង Subscribe លើ Channel admin ឬក៏របស់លោកគ្រូទេសូមជួយចុច like ក៏ដូចជា Subscribe លើ Channel របស់លោកគ្រូម្នាក់មួយតោះលេខកុំឲ្យខាត់ពេលយូរយើងនឹងមើលតម្រុយលោកគ្រូធ្វើការរៀបចំជូនឲ្យបងប្អូនគ្នាសម្រាប់ឯតូចគឺលោកគ្រូឲ្យមាន21 25 7 77ហើយនឹង7ហើយនឹង79ជាស្រ័យវាយខោរហូតគឺលេខតូចយើងមាន21 25 77និង79សម្រាប់លេខតូចហើយសម្រាប់លេខធំយើងមាន3គ្រាប់ដែលជាលេខគុណយើងមាន123គុណ789គុណហើយនឹង145គុណពុកម៉ែបងប្អូនអាចផ្សងសំណាងបានទាំងអស់គ្នាលេខតូចលេខធំហើយលេខអុកតុងយើងអុកខ្ទង់20និងអុកតុងចាត់ពុកម៉ែបងប្អូនទាំងគ្នាអុកតុង20និងអុកតុងចាត់ពុកម៉ែបងប្អូនទាំងគ្នាហើយសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ពុកម៉ែបងប្អូនទាំងគ្នាសូមកុំភ្លេចជួយចុច like ក៏ដូចជា Subscribe ឲ្យ admin មួយផងអរគុណជម្រាបលា។